ជំរាបសួរស្រីអ្នកគ្នាជួបមួយខ្ញុំដល់ទេរ៉ៃខ្ញុំនិកាអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំទៅដើរលេងមួយខាងសាលាគឺទៅទស្សនកិច្ចនៅទីក្រុងភ្នំពេញអញ្ចឹងគឺយើងធ្វើដំណើរទៅម៉ោង 4 កន្លះហើយគឺថានៅក្នុងឡានខ្ញុំគិតថាបានដេកហើយតែគឺអត់បានដេកទេចាដោយសារមានអ្នកចាក់ DJ ឡើងពេញឡានតាំងពីឡងទៅដងតបមកគឺយើងបានចូល PTT ដើម្បីទិញ Amazon និងចូល7ទិញនំញ៉ាំខ្លះៗនៅតាមឡានហើយទៅខាងឡានគឺតាំងពីម៉ោង 4 កន្លះខ្ញុំមកដល់ឥឡូវគឺអត់បានដេកទេមានជាការកឡុកម៉ោង 8 ព្រឹកហើយបន្ទាប់មកក៏ចូលក្រាសាំងដើម្បីចូលរំទឹក និងញ៉ាំបាយផឹកនៅ PTT ហ្នឹងចូលមកមានចការលាបលេឲ្យគ្នាលាប sunscreen លាបអីចឹងព្រោះអីព្រោះមិនគឺងើបមកទាំងដងគឺអត់មានបានលាបអីទេគេចែករំលែកគ្នាចឹងទៅចង់តមកពេលដល់ភ្នំពេញគឺយើងធ្វើដំណើរទៅស្រាមទីជាតិនេះគឺជាគ្រូដែលដឹកនាំទៅហ្នឹងហើយយើងបានថតរូបជុំគ្នាលេងនិងបានចូលទៅទស្សនកិច្ចនៅក្នុងស្រាមទីហ្នឹងនិយាយទៅខាងមុនគឺមានវត្ថុជាច្រើនដែលគេដាក់តាំងហើយមានព្រះបាទជ័យវរ្ម័នទី 7 និងស្ដេចផ្សេងទៀតដែលគេបានតម្កល់ហ្នឹងហើយនឹងគេដាក់ឈ្មោះនៅក្រោមហ្នឹងផងដែរចុងសម្រាប់របស់ដែលគេដាក់តាំងនេះគឺជារបស់ប្រើប្រាស់ពីជំនាន់មុនរបស់តុបតែងជាដើមហើយពេលចេញមកគឺយើងធ្វើដំណើរទៅកុកទួលស្លែងពេលមកដល់កុកទួលស្លែងគឺយើងចាំគ្នាដើម្បីចូលទៅក្នុងហើយមានមិត្តភក្តិខ្ញុំម្នាក់ដែលនៅភ្នំពេញហ្នឹងគឺមកចូលរួមដែរចឹងយើងដើរទស្សនកិច្ចនៅក្នុងកុកទួលស្លែងហ្នឹងចឹងហើយនេះគឺជាកុកសម្រាប់ដាក់អ្នកទោសហ្នឹងហើយគឺវាទូចខ្លាំងមែនតើហើយគេក៏បានដាក់រូបភាពឲ្យយើងមើលថាជំនាន់មុនគេធ្វើទរណកម្មដាក់អ្នកទោសយ៉ាងដូចម្ដេចចឹងគេក៏បានដាក់តម្កល់អាវុធហ្នឹងនៅក្នុងនោះដែរហើយនេះគឺជាឧបករណ៍ដែលគេធ្វើទរណកម្មហើយនឹងអាងទៅសម្រាប់ជាមួយទឹកចឹងនេះគឺជាកុករបស់លោកតាជុំមីដែលជាអ្នកតរួចផុតពីរបបនោះហើយសពថ្ងៃគាត់មានបញ្ជន94ឆ្នាំហើយអ្នកគ្នាទៅអ្នកនរគ្នានឹងឃើញគាត់អង្គុយលក់សភៅនៅនោះហើយលោកតាមួយទៀតគឺឈ្មោះថាប៊ូមេងតែគាត់ក៏ជាអ្នកតដែលរួចផុតដែរខាងបន្តមកទៀតក៏យើងបានដើរចេញទៅឡានក្រុងវិញព្រោះគឺថាក្តៅខ្លាំងមែនតើហើយយើងក៏ធ្វើដំណើរទៅអ៊ីយ៉ន3យ៉នមានជ័យយើងហ្នឹងអស់ហើយយ៉ន3ទៅរកអីញ៉ាំហើយមក22ជាងចេញទៅវិញចូលឥឡូវហ្នឹងខ្ញុំបានដូរកៅអៅមួយទៀតហើយដោយសារគាត់ឲ្យវាស្ងាត់ពេកខ្សែយើងត្រូវទៅលេងមួយវិញហើយគាត់មកគឺយើងបានទៅញ៉ាំ buffet ជុំគ្នាបន្ទាប់ពីយើងថតរួចហើយយើងដើរទិញខួយផឹកទិញនំប៉័ងហើយលេងហ្គេមសាសមកដែរចឹងណៃទៅលេងហ្គេមតាមប៉ុណ្ណាតែអីចង់បន្តមកក៏ដល់ម៉ោងចេញទៅវិញហើយគឺយើងទៅវាំងតែគាត់បោះដងមែនតែគាត់យូរទៅវិញចឹងខ្ញុំបានមកដល់វាំងហើយក៏បានថតរូបលេងតួចឹងគឺជាទស្សនវិជ្ជានៅក្នុងវាំងប៉ុន្តែខ្ញុំអត់សូវបានថតច្រើនទេដោយសារកន្លែងខ្លះគឺគេហាមគឺគេអត់ឲ្យថតទេចង់យើងដើរពីមួយឆ្លងមួយទៅមួយឆ្លងហើយយើងក៏បានថតលេងដែរគឺជាផ្លូវដើរចេញ
ចេញពីវាំងហ្នឹងអញ្ចឹងគឺមានតាំងរូបស្ដេចជាដើមហើយបន្ទាប់មកមិត្តភក្តិខ្ញុំនៅនឹងពេញគឺបានចុះហើយខ្ញុំធ្វើដំណើរទៅវិញចាំវិញទៅនៅក្នុងឡានហ្នឹងគឺមានការឈៀងក្រៅអូខេហងលេងបំពេញនឹងដូចចូលក្លឹបចឹងអ្នកនរគ្នាហើយក៏ឈប់ចូលសម្រាប់ទិញបាយទិញអីញ៉ាំនៅ7ហ្នឹងមកញ៉ាំជុំគ្នាទៅ DJ ហ្នឹងគឺអត់ចប់ហ្មងក្នុងឡានមានការក្លុកឡើងចង់ផ្ទុះចេញពីឡានណាអ្នកនរគ្នាតែគឺវាសប្បាយខ្លាំងមែនតើចង់វីដេអូយើងចប់ក្នុងហ្នឹងហើយបងប្អូនជួយចុច like subscribe and share ទៅ